ជជក់កលេឃើញនាងអមធិតាសាច់សដូចជាឯកហែកអំពីកៃក៏លូតទុខ្លួនមិនតន់លិចផោមទីទីទូទូតយកដៃផ្ទះគូតថាយើអផេះធ្វើបាបអញអីម្លេះគួរឲ្យអញខ្មាស់គេកាពីកំនេះក៏មិនចេញដល់ពីមកពីពេញមិនដូចគួរអាចវិចារពេលនោះនាងអមធិតាក៏ស្ដីបន្ទោសតាជជក់ថាអោតាអើយតាមកតាឯងពិសាត្រីឆ្អើមនិងមជូរក្រូចបានជាវាខូចអាស័យរីឯនាងព្រាមណីក៏ស្ដីថាអស់អោនាងអមធិតាណាកូនស្រីអេអ៊ីកូនណើអ៊ីកូនអ៊ីចូលមកបាយលើកទៅឲ្យតាជជក់ឲ្យណាកូនស្រីអើ